បាទសួស្តីកូនកូនបាទថ្ងៃនេះគឺយើងរៀនមេរៀនទី11បាទតាមពិតវាត្រូវមេរៀនទី3ទេតែយើងដាក់តាមលំដាប់វាទៅបាទយើងអត់ដាក់តាមជំពូកសភុក្រសួងទេយើងដាក់តាមលំដាប់មេរៀនគឺមេរៀនទី11សិក្សាអធិរភាពនិងសង្ឃក្រាបបាទមេរៀននេះគឺតាក់ទងនឹងថ្នាក់ទី12ទាំងស្រុងសិក្សាអធិរភាពនិងសង្ឃក្រាបអញ្ចឹងនៅក្នុងការសិក្សាអធិរភាពនិងសង្ឃក្រាបនេះយើងមានចែកជាអនុគមបាទបាទសិក្សាអធិរភាពនិងសង្ឃក្រាបនៃអនុគមពហុធាវាមានពហុធាវាមានសនិទានវាមានអេកស្ប៉ូវាមានលោករិទ្ធនៃពែប៉ុន្តែថ្នាក់ទី11នេះយើងសិក្សាតែពហុធានិងសនិទានទេបាទពីរទៀតគឺយើងរៀននៅថ្នាក់ទី10 12តែមុននឹងចេះទី12ឬត្រាចេះនឹងសិនតាមអាចចូលទៅភ្លាមចូលទី12ភ្លាមទេអញ្ចឹងដើម្បីសិក្សាអធិរភាពនិងសង្ឃក្រាបនៃអនុគមពហុធានេះក្បួនគេបាទរោតាមក្បួននឹងទាំងអស់អនុគមភុធាដែលកំណត់វាដល់ដេស្មអែដាក់យកតែម្ដងអានឹងមួយពិន្ទុបាទកំភ្លេចវាណាសិក្សាទិសដៅអធិរភាពយើងបានរៀននៅក្នុងអនុវត្តដេរវេហើយអញ្ចឹងវាមានដេរវេទី1មានដេរវេឲ្យរួចខ្លួនទេណាដេរវេឲ្យរោគឬដេរវេបាទយើងសង់តារាងសញ្ញាដេរវេហើយបកស្រាយថាអនុគមនឹងកើនឬអនុគមនឹងចុះទៅតាមតារាងសាញ់សញ្ញានេះតើបងយើងរោបរិមាបរិមានឹងមានន័យថាអីរោអតិអបៈបើវាមានចាំរោបើវាអត់មានអត់រោទេច្រឡោះចោលអាហ្នឹងតើណាត់មានយ៉ាងម៉េចមិនមានយ៉ាងម៉េចនៅពេលដែលដេនៅពេលដែលអនុគមយើងជាអនុគមកើនជានិចឬអនុគមចុះជានិចអត់មានបរិមាទេកន្លែងហ្នឹងលីមីតចុងដែនត្រូវទៅរោលីមីតចុងដែននេះសម្រាប់អនុគមយើងនេះគឺរោតែ2ទេដកអណន្តនិងបូកអណន្តហើយសង់តារាងអធិរភាពបាទតើមកចំណុចរបត់ហើយនឹងពាក្យភាពប៉ောင်းផតសង្ក្រាបក្នុងការសង្ក្រាបយើងមាន2ចំណុចបាទដើម្បីសង្ក្រាបនេះបានមាន2ចំណុចទី1តារាងតម្លៃលេខតម្លៃលេខនេះគឺយើងឲ្យយ៉ាងម៉េចដើម្បីសង្កើតបាទដល់អនុវត្តបាទយើងឃើញផ្ចិតឆ្លោះអូខេអនុវត្តបាទយើងឃើញដែរប៉ុន្តែយើងប្រើតាមរូបមន្តនេះកន្លែងផ្ចិតឆ្លោះនេះគេអាចរកបាន2របៀបរកតាមបំលែងអក៏បានរកតាមរូបមន្តនឹងក៏បានតែលោកគ្រូបរៀនតាមរូបមន្តនឹងសិនបាទចាំយើងស្ទាត់អានឹងចាំយើងចូលទៅបំលែងអាបានដូចគ្នា1សិក្សាអនុគមអានេះគេហៅភុធាហើយប៉ុន្តែ degree ទីមានបាទអញ្ចឹងឲ្យតែភុធា degree ទីមានក៏ដោយដែរគឺក្បួនវារោតាមនឹងទាំងអស់បាទរោតាមនឹងទាំងអស់តាក្បាច់ទី1សិក្សាអធិរភាពនឹងសង្ក្រាបនៃអនុគម y ស្មើ f នឹង x ស្មើ x គីប -3 x ការ៉េ -4 x -2អើក្បួនវាទី1ធ្វើអីបាទដាក់មកដែនកំណត់ដែនកំណត់ df ស្មើ r ចាប់ដែនហើយចូលអីទិសដៅសិក្សាទិសដៅអធិរភាពអើដើម្បីសិក្សាទិសដៅអធិរភាពបានគេរកអីគេ derivative អញ្ចឹងបាទហើយយើងចូលចំណុចមួយមកគឺ derivative ទី1ដើម្បី derivative បាននោះត្រាតែយើងមានអីសិនបាទមានអនុគមសិនអញ្ចឹង f នឹង x ស្មើអី
x គីបដក3 x ការ៉េបូក 4x ដក2នាំឲ្យ f prime នៃ x ស្មើបាទយើងតលាក់ x បើតលាក់3មក 3x ការ៉េតលាក់ទៀត 1x លុប x ចោលអស់ហើយអញ្ចឹងហើយយើងសេថាម៉េច no f prime នៃ x មានសញ្ញាដូចទាំងអស់នេះមិនអញ្ចឹងគឺ 3x ការ៉េដក 1x បូក4ខានមកយកសញ្ញាតាមអានឹងគឺយើងឲ្យបាទអស់អានឹងឯងស្មើ0 x ការ៉េដក 6x បូក4ស្មើ0កណីពិសេសចូលអត់ a បូក b បូក c 0អត់យក a បូក c ស្មើ b អត់បើអត់គឺអី data អញ្ចឹងដើម្បីរក data កំណត់មក a ប៉ុន្មាន3 b 16 c 4អញ្ចឹង data ស្មើ b ការ៉េដក 4ac ស្មើដក 6 ការ៉េដក 4ab គៀកនេះ6ការ៉េ36 4 3ដង12 4ដង48ឃើញមែនដក12តូចជាង0នៅក្នុងតារាងសញ្ញានៅពេលដែល data តូចជាង0គេនិយាយថាម៉េចគេនិយាយថាសញ្ញាដូច a អញ្ចឹងចូលគ្រូអគូតារាងឯណាបាទឥឡូវនេះត្រូវគូគូតារាងតែគ្រូអគូទេគ្រូនិយាយថាម៉េច no f prime នៃ x មានសញ្ញាដូច a មិនចឹងបើយើងគូតារាងក៏វាអីក៏សញ្ញាដូច a ដែរតើបាទខ្ជិលគូតារាងតែ a ស្មើប៉ុន្មាននេះ a យើងស្មើ3ធំជាង0អត់ a f prime នេះមានសញ្ញាដូច a សញ្ញាអីសញ្ញាបូកអញ្ចឹងនាំឲ្យ f prime យ៉ាងម៉េចក៏សញ្ញាបូកដែរអញ្ចឹងគ្រប់ x របស់ df អញ្ចឹងបើ derivative របស់វាធំជាង0ចនិចអញ្ចឹងអធិទិសដៅអធិរភាពយើងឆ្លើយថាអនុគមអីកើនជានិចកើនដាច់ខាតអញ្ចឹងអញ្ចឹងដូចនេះដូចនេះ f g អនុគមកើនជានិចលើ df លើដែនកំណត់ផុនវាបាទចាប់ទិសដៅអធិរភាពចូលដល់អីទៀត
យើងមើលក្បួនយើងមើលចូលដល់អីបាទចូលដល់បរមាយើងបាននិយាយហើយថាបរមានោះបើមានបានរោមអញ្ចឹងចានេះមានអត់បានអង្គមយើងកើនជានិចអត់មានទេអត់មានបរមាទេអញ្ចឹងយើងចូលដល់អីចូលដល់លីមីតចង់ចង់ដែនលីមីតចង់ដែនលីមីតចង់ដែនមានលីមីតអីខ្លះអេខតរោគដកអណានអេហ្វនេះអេស្មើលីមីតអេខតរោគដកអណានណៃដាក់អេហ្វនេះចូលគឺហ្មងនេះអេហ្វនេះអេគីបដក3អេការ៉េបូក4អេដក2ដាក់ចូលតើនេះបានអីដកអណានស្វ័យគុណសេះដកអណានដកអណានស្វ័យគុណគូបូកបូកគុណដកដកដកគុណបូកអញ្ចឹងរៀងកំណត់អញ្ចឹងចានឹងជួសយោអត់ទាញវាទេតើអត់ចុះយើងច្រឡំទាញទាញក៏បានដែរបាទអត់ខុសទេបាទតែដោយសារតែវាកំណត់លោកគ្រូអត់ទាញទេអញ្ចឹងបានដកអណានដកអណានទៀតដកអណានទៀតដក2អញ្ចឹងស្មើដកអណានចាំមកកន្លែងហ្នឹងបើយើងអត់ច្បាស់ទេទាញទៅឃើញដូចគ្នាទេចំពោះពហុធានឹងអត់មានបញ្ហាទេលើកលែងតែ expo ទី12អាចមានបញ្ហាលីមីតអេខេតរូបូកអណានធ្វើដូចគ្នាអេគីបដក3អេការ៉េបូក4អេដក2រៀងអីបូកដកអណានអញ្ចឹងធ្វើម៉េចហ្នឹងបាទទាញដេក្រេខ្ពស់ទាញអីហ្នឹងអាហ្នឹងយើងប្រឡងខែនោះអូយកបានប្រឡងនេះខែហ្នឹងយើងប្រឡងហើយអញ្ចឹងទាញដេក្រេខ្ពស់ទាញមានន័យថាអីចែកយើងចែកតួទាំងអស់ហ្នឹងនឹងអេគីបចែកនឹងអេគីបទាំងអស់ចែកហើយយើងស្រួលវាសិនបាទអត់ទៅលុបលីមីតទេអេគីបនៅដដែលប្រហែល1ស្រួលទៅឥឡូវ2អាក្រោម3ចាឥឡូវបាត់អស់អាក្រោមនៅសល់1មិនចឹងអោឥឡូវ1អាក្រោម3ចឹងឥឡូវបាត់អាក្រោមនៅសល់ប្រហែលសល់2អត់មានអីស្រួលទេជំនួសចូលបូកអណន់គីបអញ្ចឹង1ម៉ាន0ម៉ាន0អញ្ចឹងស្មើអីបូកអណន់គីបគឺបូកអណន់បាទចាប់លីមីតចង់ដែនចូលដល់អីតារាងអធិរភាពអញ្ចឹងតារាងអធិរភាពនៃ F Thank you.
អានឹងគេហៅតារាអធេរភាពដាក់ derivative កន្លែងហ្នឹង derivative កន្លែងនេះគឺអត់មាន derivative ទេគឺ f នៃ x តើមកយើងដាក់ដែនកំណត់ចូលបាទដែនកំណត់ដាក់ពីណាទៅណាហ្នឹងដោយសារ d យើងស្មើ m អញ្ចឹងពីដកអណ្ណនបូកអណ្ណនអត់មានរឹសទេអញ្ចឹងសញ្ញាវាដាក់តាមនេះមើលកន្លែងនេះសញ្ញា derivative ហ្នឹងមើលកន្លែងនេះយកកន្លែងនេះយកមកដាក់កន្លែងនេះណាមិនចឹងអញ្ចឹងសញ្ញាអីបូកគ្រប់ x របស់ d គ្រប់ x របស់ a អញ្ចឹងគឺសញ្ញាបូកអញ្ចឹងអនុគមអីនេះអនុគមអីកើនអញ្ចឹងមានន័យថាទិសដៅវាកើនអញ្ចឹងបន្ទាប់មកអត់ទៅរួចខ្លួនទេគេមើលលីមីត x ខេតរុដកអណ្ណនចេញអីដកអណ្ណនអញ្ចឹងគេយកដកអណ្ណននេះយកដកអណ្ណននេះយកដាក់ចូលកន្លែងនេះគូអញ្ចឹងសភៅក៏វេមក៏វាបន្តិចសំខាន់ឲ្យយល់ថាអានឹងយកពីណាមកដាក់រយៈអត់ដឹងចុះនេះអីខេតរុបូកអណ្ណនបានអីនេះអញ្ចឹងអាបូកអណ្ណននេះគេយកមកដាក់កន្លែងនេះតើមកយើងផ្ទៀងមើលអនុគមយើងកើនពីដកអណ្ណនទៅបូកអណ្ណនត្រូវទេត្រូវហើយអញ្ចឹងតែបើសិនជាយើងរោទៅស្រាប់តានេះបូកអណ្ណននេះអីដកអណ្ណនមានបញ្ហាឃើញទេមានន័យថាយើងរោពីដើមមកដល់កន្លែងហ្នឹងមានបញ្ហា2កន្លែងទី1ទៅពិនិត្យមើលលីមីតបើលីមីតយើងដឹងថាត្រូវមានន័យថា derivative យើងខុសហើយដឹងអត់តែបើវាត្រូវអញ្ចឹងមានន័យថាតាំងពីដើមរហូតដល់ហ្នឹងគឺត្រូវអស់ហើយមិនតែខ្វាយខ្វល់ថាដឹងថាត្រូវខុសអត់មានខ្វាយខ្វល់ទេដឹងតែត្រូវ 100% ហើយដឹងអត់ពេលប្រឡងគេពិនិត្យកន្លែងហ្នឹងឯងកន្លែងហ្នឹងឯងគឺជាកន្លែងដែលផ្ទៀងផ្ទាត់ថាតើលីមីតខុសឬក៏ derivative ខុសបាទចឹងតាកលែងនឹងហើយបច្ច្រាស់ដូចខ្ញុំថាអញ្ចឹងបែកញើសហើយណាប៉ាកែយ៉ាងម៉េចក៏បែកញើសហើយតោះច្រឡងសិនដឹងច្រឡងសិនមកចេញលេងសិនទៅចេញសិនទៅខ្លាចហេវខ្លាចហត់អីបាទអរគុណហើយចាប់តារាអធិរភាពចូលដល់អីចំណុចរបត់ចុះបាត់គេរោមិនភ្លេចបាត់ហើយនេះចំណុចរបត់នឹងអីធៀបប៉ោងផតដើម្បីរោចំណុចរបត់គេត្រូវអីរោគឬ derivative ទី2ចឹងដើម្បី derivative ទី2បានលុត្រាតែយើងមានអី derivative ទី1ណងច្បាស់តាមលំដាប់លំដោយវាយើងទៅ derivative ទី1ឃើញហ្មង 3x ការ៉េ -6x 4តាអាសកង់នៃ x បានហ្មង 1x ដក6តើមកយ៉ាងមិនទៀតn o អាសកង់នៃ x នេះមានសញ្ញាដូច 6x ឲ្យ 6x ដក6ស្មើ0បោះ11មក 6x ស្មើនាំឲ្យយើងទីបាន x
ស្មើ1ចឹងយើងបានអីតារាងអញ្ចឹងដាក់វិញនេះចាយើងមាន x មានអីទៀត f សឺកង់នៃ x មានអីទៀត f នៃ x ផ្លែកពីលើកមុនណាមែនទេបាទដកអណន្តបូកអណន្តឬយើងមានប៉ុន្មានមានតែ1ទេគឺអីគឺ1នេះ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 ដាក់អញ្ចឹងហើយទៅពីព្រោះផ្លែកយើងអត់ដឹងញឹមមើល 6x ដក 6 ដេក្រេទី1ឬដេក្រេទី2ដេក្រេទី1ស្ដាំឬសញ្ញាឯដូច a សញ្ញាឯបូកខាងនេះដកអញ្ចឹងសញ្ញាដកអនុគមយើងប៉ោងសញ្ញាបូក derivative សញ្ញាបូកអនុគមផតកន្លែងទៅណេះចំណុចរបត់ចំណុចរបត់គឺម៉ានេះមួយយ៉ាដឹងមួយនឹងមកពីណាដាក់ទាញឲ្យទៀត1ហើយយើងត្រូវរក f នៃ1យកមួយទៅជ្រោះក្នុង f នៃ x អនុគមដើមយើងនោះនេះណានោះនោះនោះអាដើមយើង f នៃ x 1ឥឡូវចេះសិនទៅផ្លែកយើងអត់ដឹងថាយកមកពីណាដោយ f នៃ x ស្មើអី x គីបដក 3x ការ៉េបូក 4x ដក 2នៅមកយើងទាញបាន f នៃ1ជ្រោះ1ចូលគីប1ការ៉េគុណនឹង1ដក2មួយគីប1ការ៉េ1គុណនឹង3 4ម្ដងឃើញបាន0អញ្ចឹងអញ្ចឹងយកអា0នេះឯងយកដាក់កន្លែងហ្នឹងយើងបានចំណុចរបត់អញ្ចឹងអាចំណុចរបត់ហ្នឹងឯងគេយកវាទៅសិក្សាផ្ចិតឆ្លោះដឹងអត់បាទហ្នឹងយកហ្នឹងទៅសិក្សាផ្ចិតឆ្លោះយើងចូលដល់សង្ក្រាបសង្ក្រាបគឺយើងយកអានេះមកប្រើមុនសិនមកចាំនេះដាក់គៀកមកនេះចំណុចផ្ចិតឆ្លោះផ្ចិតឆ្លោះយើងយកចំណុចរបត់យើងគឺប៉ុន្មាន1សូនហ្នឹងឯងចំណុចរបត់ហ្នឹងឯងគេហៅផ្ចិតឆ្លោះបាទតាមរូបមន្តអើយទាញរូបនេះសិនទៅ A1 B0 ចេញដាក់តាម F នៃ 2A ដល់ X បូក F នៃ X ស្មើ 2B
ជំនួសជំនួសអាអាចូលមកបានអី 2.x បូក f នៃ x ស្មើ2កូនដឹង0អញ្ចឹង b យើងស្មើ0យកដឹងណាដាក់ដាក់ចឹងមកផងតា f នៃ x ឯណា f នៃ x យើងឥឡូវគ្រូដាក់តែ f នៃ x ស្មើអី f នៃ x x គីបដល់ 3x ការ៉េបូក 4x ដល់2ទីរាល់នេះសិនចុះ f នៃ 2.x មានន័យថាកន្លែង x នេះត្រូវបានដូរទៅជាអីនេះណាងហើយដូរមកអញ្ចឹងមកដូរមកអញ្ចឹងមកអកេនេះវា a ដល់ b លើជាគីបស្មើអីភ្លេចអស់ដឹងa ដល់ b លើជាគីបគឺស្មើនឹង a គីបដល់3ដង a ការ៉េ b បូក3ដង a b ការ៉េដល់ b គីបមកដាក់តាមនឹងម៉ាន8បានអត់ a គីបនោះ8ដកអូដាក់តាមសម្រួលសិនណាកុំបខំដក3ដង a ការ៉េb អញ្ចឹងបូក3ដង a b ការ៉េបូក b គីបដក3 a ដក b លើជាការ៉េ a ការ៉េដក2 a b បូក b ការ៉េគុណពលាត8ដក4 x ដក2ប៉ាម៉ានបាអីគេអូដកអរគុណ8 4 3ដង12 x បូក6 x ការ៉េដក x គីបដក2ការ៉េ4 4 3ដង12ដកគុណដក2 2ដង4 3ដង12 x ដក3 x ការ៉េនេះគណនាមកបូក6 x ដល់បូក6ដក4 x ស្មើគណនាដាក់គីបមុនអីគីបអញ្ចឹងអីទៀតដក 3x ការ៉េ 3x ការ៉េបូក 3 បាទអូអានេះ6បូក 3x ការ៉េអានេះទូទាត់អានេះអញ្ចឹងតា x សាឡៃដក 4x ម៉ានបូក 2យកវាមកជំនួសកន្លែងនេះជំនួសក្នុងផ្កាយផ្កាយគេបានមកជំនួសនេះជំនួស AF នៃ
2ដល់ x នេះដល់អីនេះដល់នេះនឹងយកនេះមកជួសកន្លែងនេះគឺអីដល់ x គីបបូក 3x ការ៉េដល់ 4x បូក 2ហើយបូកនឹងអី f នឹង x f នឹង x ហ្នឹងនេះនេះ f នឹង x យក f នឹង x នេះមកដាក់ចូលក្នុងនេះមកគឺហ្មង x គីបដល់ 3x ការ៉េបូក 4x ដល់2ស្មើ2សូនដង0គណនានេះទៅមក x គីបដល់ x គីបបក 3x ការ៉េបូក 3x ការ៉េដល់ 4x បូក 4x 2ដល់2សូនស្មើ0ប៉ិតទេប៉ិតប៉ិតមានន័យថានេះគឺជាផ្ចិតឆ្លោះអញ្ចឹងដូចនេះ e10 នេះជាផ្ចិតឆ្លោះតារាងតម្លៃលេខតារាងតម្លៃលេខx y តើមកក្រាបសង់ក្រាបសិនយើងមើលដោយសារតែអនុគមយើងជាអនុគមកើនចនិចមែនទេអញ្ចឹងគេសង់ចំណិចរបត់បាទមានតែចំណិចរបត់ទេដែលយើងអាចសង់បានក្រាបនោះមើលតារាងអធិរភាពសង់អកើទេតារាងអធិរភាពអនុគមយើងកើនចនិចអញ្ចឹងគេមកមើលចំណិចរបត់អញ្ចឹងចំណិចរបត់យើងប្រមាណ x ប្រមាណណងៃចឹងមានខ្សែកង់បត់កន្លែងហ្នឹងតើមកទៀតគេត្រូវឲ្យតម្លៃអមលេខ1ឲ្យបាននៅសងខាងលេខ1ឲ្យតម្លៃនៅសងខាងចំណុចរបត់ទាន់អត់នៅពេលដែលអនុគមយើងកើនចនិចចឹងឲ្យបាននេះឲ្យ0ហើយឲ្យបានទៀត2ឲ្យ2យក0ទៅជំនួសកន្លងអនុគមដើមនេះនេះដាក់សូនចូលទៅបានបានបានដក2យក2ទៅដាក់ហើយ f នៃ2មកបានបាន8ដក12បូក8ដក2ឃើញបាន8អានេះ8ពីដង16 16ដក10 14ទៅសល់ពីចឹងយើងដើមមកដក2នេះដក2មួយទៀតឯណា x2 y 2នេះខ្សែកង់កាត់3ចំណុចនឹងទីច្រឡំគូត្រង់គេអត់បានទេណាមើលសិនណាយើងបាននិយាយហើយថាកន្លែងចំណុចរបត់ជាចំណុចហ្មេចដែលខ្សែកោងបដូរពីភាពប៉ោងទៅផតឬផតទៅប៉ោងអញ្ចឹងផាន់យើងនេះគឺវាអីសិននេះវាប៉ោងសិនអញ្ចឹងនេះតាមតារាងយើងនេះប៉ោងសិននេះអញ្ចឹងប៉ោងមានន័យថាគេដាក់បន្ទាត់យើងចានេះប៉ោងនេះថាប៉ោងតើណាវាមកអញ្ចឹងមិនប៉ោងវាមកអញ្ចឹងថាប៉ោងអញ្ចឹងគូមកប៉ោងអញ្ចឹង
ប៉ោងទៅមកផតផតមានន័យថាវាឡើងមកចេះវិញយ៉ាងនេះថាផតណឹងប៉ុណ្្នឹងឯងខ្សែកោងយើងចាប់ហើយបាទអញ្ចឹងការសង្ក្រាបចាប់ប៉ុណ្្នឹងឯងអរគុណបាយបាយ